ទូរទស្សន៍សង្គមជាតិទីមត្រីមកចាប់អារម្មណ៍ទៅលឹងម្ចាស់ជាលិភីពានរង្វាន់ដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺបានរៀបចំឡើងក្នុងការប្រគល់ជូនយើងឃើញថាក្រសួងគឺនៅថ្ងៃនេះបានរៀបចំនៅកម្មវិធីប្រគល់ពានរង្វាន់ដល់ជាលិភីលើការតែងនិពន្ធប្រលោមលោកខ្នាតខ្លីនិងកំណាប់រឿងនៃកម្មវិធីពានរង្វាន់ព្រះនាងអន្តរទេវីឆ្នាំ2021ការប្រគល់ពានរង្វាន់នៅវេលាថ្ងៃនេះគឺមានជាលិភីចំនួន10រូបហើយនឹងការជូននៅបានកិត្តិយសជូនទៅដល់បេក្ខជនក៏វ័យនិពន្ធចំនួន10រូបផ្សេងទៀតផងដែរក្រោយពីឆ្លងកាត់ការវាយតម្លៃដាក់ពិន្ទុយ៉ាងម៉ត់ចត់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃទី29ខែវិច្ឆិកានេះបានរកឃើញនៅជាលិភីចំនួន10រូបក្នុងនោះ5រូបសម្រាប់ការតែងនិពន្ធប្រលោមលោកខ្នាតខ្លីនិង5រូបទៀតជាលិភីឯកទៅលើផ្នែកកំណាប់រឿងនៃកម្មវិធីពានរង្វាន់ព្រះនាងអន្តរទេវីឆ្នាំ2021ដែលឡាយជាលិភីចំនួន10រូបនេះគឺត្រូវបានជ្រើសរើសដាក់ពិន្ទុចាញ់ពីបេក្ខភាពចូលរួមប្រកួតសរុបចំនួន190នាក់ការវិនិច្ឆ័យដាក់ពិន្ទុសម្រាប់ជ្រើសរើសជាលិភីគឺអនុវត្តតាមលក្ខខណ្ឌសំខាន់ចំនួន3គឺអត្តន័យអត្ថរូបនិងអត្ថរសអត្តន័យគឺផ្ដោតទៅលើគុណធម៌សច្ចធម៌និងសីលធម៌រីឯអត្ថរូបវិញគឺផ្ដោតទៅលើវិធីតែងរចនាបថនិងសោភ័ណចំពោះអត្ថរសវិញគឺផ្ដោតទៅលើតម្លៃអប់រំតម្លៃជាតិនិងតម្លៃរីកចម្រើនអ្នកក្រុមអង្គការប្រគល់ពានរង្វាន់ជាលិភីនៅថ្ងៃនេះលោកជំទាវណេតភូមារីរដ្ឋលេខាធិការនៃក្រសួងវប្បធម៌ក៏បានកោតសរសើរនិងអបអរសាទរទៅដល់ម្ចាស់ជាលិភីនិងបេក្ខជនដែលបានចូលរួមប្រឡងកន្លងទៅនេះហើយលោកជំទាវក៏សង្ឃឹមដែរថាកវីនិពន្ធទាំងអស់នឹងនៅតែបន្តក្នុងការតាក់តែងនិពន្ធស្នាដៃថ្មីថ្មីដើម្បីចូលរួមចំណាយថែរក្សាការពារអក្សរសាស្ត្រខ្មែរដែលជាអត្តសញ្ញាណដ៏សំខាន់ក្នុងវិស័យវប្បធម៌ជាតិលោកជំទាវនឹងបានលើកឡើងទៀតថាការទទួលបានងារជាអ្នកនិពន្ធឬក៏កវីនិពន្ធបុគ្គលនោះត្រូវសិក្សាស្រាវជ្រាវពីបុគ្គលការសង្គមការឲ្យបានច្បាស់លាស់បាទរៀបរកនៅសេចក្តីពិតក្នុងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសង្គមសាស្ត្រសម្រាប់ឧត្តមប្រយោជន៍ដល់មនុស្សជាតិសម្រាប់ជាលិភីឈ្មោះលីមដារ៉ាជាលិភីលេខ1ផ្នែកនិពន្ធប្រលោមលោកខ្នាតខ្លីបានលើកឡើងជាការសប្បាយចិត្តនិងបញ្ញាបន្តពង្រឹងនូវស្នាដៃរបស់ខ្លួនឲ្យកាន់តែប្រសើរឡើងហើយលោកក៏លើកទឹកចិត្តជំរុញឲ្យយុវជនកម្ពុជាគឺស្វែងយល់សិក្សាថែរក្សាការពារនៅអ្វីដែលជាវប្បធម៌ជាតិរបស់យើងលើកទឹកចិត្តឲ្យយុវជនក៏ដូចជាប្រជាជនទូទៅដែលស្រឡាញ់ការអានហើយនិងការសរសេរអាចដាក់ពាក្យចូលរួមការប្រកួតពានព្រះនាងអន្តរទេវីនេះក៏ដូចជាព្យាយាមសរសេរធ្វើយ៉ាងណាឲ្យស្នាដៃរបស់ខ្លួនឯងបានល្អហើយព្យាយាមផ្សព្វផ្សាយដើម្បីពង្រឹងវិស័យនៃការសរសេរនិងការអាននិងអក្សរសាស្ត្រជាតិរបស់យើងវប្បធម៌ជាតិយើងគឺជាអត្តសញ្ញាណផ្ទាល់ខ្លួនរបស់ប្រជាជនខ្មែរអញ្ចឹងបើសិនជាយើងលើកតម្កើងអត្តសញ្ញាណជាតិរបស់យើងមានន័យថាយើងលើកតម្កើងខ្លួនយើងសាច់ឈាមជាជនជាតិខ្មែររបស់យើងសូមជម្រាបជូនថាការប្រឡងតាក់តែងនិពន្ធប្រឡំលោកខ្នាតខ្លីនិងកំណាប់រឿងជាចក្ខុវិស័យមួយក្នុងចំណោមចក្ខុវិស័យសំខាន់ៗរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីលើកស្ទួយការពារនិងថែរក្សាអក្សរសិល្ប៍អក្សរសាស្ត្រជាតិហើយដូច្នេះទើបក្រសួងរៀបចំឲ្យមានការប្រឡងប្រជែងតែនិពន្ធជារៀងរាល់ឆ្នាំនោះ